គូរំលឹកផងដែរថាព្រះអង្គគ្រូនឹងត្រឡប់មកកាន់ប្រទេសកម្ពុជាវិញនៅថ្ងៃទី16ខែមិថុនានេះ លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃអាទិត្យ4កើតខែបថ្មាសានឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2661ត្រូវនៅថ្ងៃទី13ខែមិថុនាឆ្នាំ2026នៅសហរដ្ឋអាមេរិកព្រះធម្មាលង្ការមុនីច័ន្ទសុជុនអ្នកគ្រូចារិកាវប្រសាទស្រាកណាខ្ចាស់បាននិមន្តចូលរួមទេសនាបុណ្យធម្មទាននៅវត្តពលឺពុទ្ធចក្រក្រុងលូវែលរដ្ឋម៉ាសាឈូសេតមុនពេលព្រះអង្គធ្វើមេត្តាភូមិនិវត្តវិញ គូរំលឹកផងដែរថាព្រះអង្គគ្រូនឹងត្រឡប់មកកាន់ប្រទេសកម្ពុជាវិញនៅថ្ងៃទី16ខែមិថុនានេះដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំធំនានាមានបុណ្យកឋិនទាននាពេលកន្លងមកនេះគ្មានកន្លែងសម្រាប់ចតរថយន្តព្រះអង្គគ្រូក៏បានសម្រេចប្រតិយ្យកសាងនូវចំណតរថយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកដល់វត្ត ប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រីក្នុងនឹងក្រៅប្រទេសមានសទ្ធាជ្រះថ្លាចូលរួមជាវដី1ការេមានតម្លៃ6000 រៀលស្មើនឹង 1 ដុល្លារ 5 កាក់និងចូលរួមចាក់ដី1,000,000 25000 រៀលស្មើនឹង 6 ដុល្លារជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពោ 4 ប្រការគឺអាយុវណ្ណៈសុខៈ ពលៈកំបីឃ្លៀងឃ្លាតឡើយសុខោពញ្ញសៈឧជ្ជយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ